ទៅដល់ណាអភិវឌ្ឍនៅទីនោះលោកគួចចម្រើនរៀបចំកែលម្អច្រាំងស្ទឹងព្រែកត្នោតគួរឲ្យចាប់អារម្មណ៍អភិបាលខេត្តកណ្ដាលលោកគួចចម្រើនបានដឹកនាំមន្ត្រីជំនាញពាក់ព័ន្ធនិងមន្ត្រីបច្ចេកទេសចុះពិនិត្យវឌ្ឍនភាពដំណើរការសាងសង់កែលម្អច្រាំងស្ទឹងព្រែកត្នោតក្នុងសង្កាត់តាខ្មៅក្រុងតាខ្មៅកាលពីរសៀលថ្ងៃទី8ខែមករាឆ្នាំ2026លោកគួចចម្រើនបានធ្វើការណែនាំក្រុមការងារសាងសង់ត្រូវយកចិត្តទុកដាក់ខ្ពស់ក្នុងការសាងសង់ច្រាំងស្ទឹងដោយអនុវត្តឲ្យបានត្រឹមត្រូវតាមបទដ្ឋានបច្ចេកទេសសម្ដៅធានាបាននូវសុវត្ថិភាពនិងគុណភាពរឹងមាំព្រមទាំងសាងសង់ឲ្យសមស្របរួចរាល់ជាស្ថាពរតាមផែនការដែលបានគ្រោងទុកគួរបញ្ជាក់ថាគម្រោងស្ថាបនាកែលម្អច្រាំងស្ទឹងព្រែកត្នោតផ្នែកខាងត្បូងក្នុងសួនតាខ្មៅខេត្តកណ្ដាលមានប្រវែងសួនសាធារណៈចំនួន590ម៉ែត្រនិងគ្រឿងបង្គុំថ្មីប្រវែង450ម៉ែត្រក្នុងនោះបានរៀបចំចំនួន3ថ្នាក់បើតាមរដ្ឋបាលខេត្តកណ្ដាលគម្រោងនេះគ្រោងនឹងបញ្ចប់សាងសង់100%នៅចុងឆ្នាំ2026ខាងមុខនេះ។